នឹងត្រូវជាកូនចៅបងប្អូនកូនក្មួយទាំងអស់បាននិមន្តប្រសងមកដើម្បីបាំងស្កូលមុនខែមនសិលទៅចូលឆ្នាំថ្មី2026នេះដើម្បីឧទ្ទិសមគ្គផលកុសលជូនទៅដល់បុព្វការីជនទាំងអស់ដែលខ្ញុំបាទបានរៀបរាប់ពនាមអស់លោកហើយហេតុដូច្នេះសូមអស់លោកអញ្ជើញមកជាថ្មីម្ដងទៀតហើយមកដល់កាលណាសូមលោកចាប់ទឹកជាថ្មីត្រជាក់ជាថ្មីម្ដងទៀតដើម្បីអឺលាងដៃពុលមាត់រួចហើយណាចាប់ស្លាបព្រាវវាយប្រផ្នែកពេលបាទភាសានៅហាភួយជនទាំងអស់នេះឲ្យបានឆ្អែតស្កប់ស្កល់គ្រប់គ្នាហើយចាំទទួលបុណ្យកុសល ដែលកូនចៅនិងគ្រួសារនិងកូនចៅប្រុសស្រីទាំងអស់បាននិមន្តប្រសង់មកបាំងកូលក្នុងខែមនសន្នដូវនៅថ្ងៃនេះដើម្បីឧទ្ទិសមគ្គផលកុសលជូនទៅដល់អស់លោកបើអស់លោកបានទទួលបុណ្យកុសលកាលណាហើយបានទៅកើតទីបរមសុខពងពោះហើយកាលណាជួយជួយប្រសិទ្ធពរជ័យសិរីសួស្តីសិរីសុខដីចម្រើនកើតមានដល់លោកតាជ័យអាតនិងកូនចៅប្រុសស្រីនិងបងប្អូនកូនក្មួយទាំងអស់បានក្តីសុខដីចម្រើនកុំឲ្យមានរោគាជាធិបៀតបៀននៅក្នុងឆ្នាំថ្មីនេះឲ្យជួបឲ្យសំណាងល្អនឹងហេងមហាហេងនឹងប្រកបពុទ្ធពរទាំងឡាយ4កាយុវណ្ណៈសុខៈពលៈគ្រប់គ្រប់គ្នាកំបីអាខានឡាយវរៈទី2វរៈទី3ថ្ងៃនេះ។